លោកជំទាវបណ្ឌិតសភាចារភឹងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានប្រសាសន៍ថាមហោស្រពភាពយន្តអន្តរជាតិកម្ពុជាលើកទី13ឆ្នាំ2024មានភាពយន្តចំនួន153ចំណងជើងមកពីប្រទេសចំនួន43និងមានផលិតករបរទេសចំនួន50នាក់ចូលរួមលោកជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់ថានៅឆ្នាំ2023មានក្រុមហ៊ុនផលិតភាពយន្តបរទេស40ក្រុមហ៊ុនបានស្នើមកថតនៅកម្ពុជាដែលកត្តានេះបានជះផលវិជ្ជមានដល់សេដ្ឋកិច្ចជាតិនិងការផ្សព្វផ្សាយនៅសក្តានុពលបេតិកភណ្ឌវប្បធម៌ជាតិរបស់កម្ពុជានេះគឺជាការថ្លែងរបស់លោកជំទាវបណ្ឌិតសភាចារភឹងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅក្នុងឱកាសអញ្ជើញជាអធិបតីភាពបើកកម្មវិធីមហោស្រពភាពយន្តអន្តរជាតិកម្ពុជាហៅកាត់ថា CIFF លើកទី13នៅថ្ងៃទី25ខែមិថុនាឆ្នាំ2024ព្រមទាំងមានការចូលរួមពីសំណាក់លោកជំទាវជាសេរីអគ្គទេសាភិបាលធនាគារជាតិនៃកម្ពុជាអាចារ្យដំឃីវកញ្ញារ៉េនសមាជិករដ្ឋសភាព្រមទាំងថ្នាក់ដឹកនាំពាក់ព័ន្ធជាច្រើនរូបទៀតនៅថ្ងៃទី25ខែមិថុនាឆ្នាំ2024នៅសាលសន្និសីទចតុមុខរាជធានីភ្នំពេញលោកជំទាវបណ្ឌិតសភាចារបានរំលឹកថាកាលពីឆ្នាំ2023មានក្រុមហ៊ុនផលិតភាពយន្តបរទេស40ក្រុមហ៊ុនស្នើមកថតនៅកម្ពុជាដែលកត្តានេះបានជាផលវិជ្ជមានដល់សេដ្ឋកិច្ចជាតិនិងជាការផ្សព្វផ្សាយនៅសក្តានុពលបេតិកភណ្ឌវប្បធម៌ជាតិរបស់កម្ពុជាពិសេសចូលរួមចំណែកទាក់ទាញភ្ញៀវទេសចរនានាមកទស្សនានៅប្រទេសកម្ពុជាលោកជំទាវរដ្ឋមន្ត្រីបានគូបញ្ជាក់ថាក្រុមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចបានបន្តភ្ជួរនឹងការអនុវត្តកាតព្វកិច្ចពន្ធដល់ផលិតករក្នុងស្រុកចាប់ពីឆ្នាំ2024ដល់ឆ្នាំ2028និងបានដាក់ចេញនូវលក្ខខណ្ឌអនុគ្រោះសម្រាប់លើកទឹកចិត្តដល់ផលិតករភាពយន្តបរទេសដែលមកថតនៅក្នុងកម្ពុជាផងដែរយោងតាមរបាយការណ៍របស់នាយកដ្ឋានសិល្បៈភាពយន្តបង្ហាញថាឆ្នាំ2023វិស័យឧស្សាហកម្មភាពយន្តបានផ្ដល់ចំណូលដល់សេដ្ឋកិច្ចជាតិប្រមាណជាង15លានដុល្លារដែលបានមកពីការទិញសម្បត្តិចូលទស្សនាភាពយន្តរបស់ប្រជាជនជាង4លាននាក់ក្រៅពីនេះវិស័យឧស្សាហកម្មភាពយន្តដែលមានដូចជាការផលិតភាពយន្តការចែកចាយភាពយន្តនិងរោងភាពយន្តបានផ្ដល់ការងារក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធដល់ប្រជាជនជាពិសេសយុវជនប្រមាណជាង 7,000 កន្លែងផងដែរនៅក្នុងឱកាសនោះលោកជំទាវបណ្ឌិតសភាចារបានស្វាគមន៍លោកជំទាវបណ្ឌិតជាសេរីអគ្គទេសាភិបាលធនាគារជាតិកម្ពុជាដែលបានធ្វើជាអភិបាលកិត្តិយសនៃមហោស្រពភាពយន្តអន្តរជាតិកម្ពុជានាឆ្នាំនេះដែលការចូលរួមនេះបានបង្ហាញនូវការគ្រប់គ្រងយ៉ាងមុះមុតសម្រាប់ជំរុញលើកកម្ពស់ការយល់ដឹងព្រមទាំងសារៈសំខាន់នៃឧស្សាហកម្មភាពយន្តដើម្បីចូលរួមចំណែកដល់ការជំរុញការអភិវឌ្ឍសេដ្ឋកិច្ចជាតិប្រកបដោយនិរន្តរភាពលោកជំទាវបានបន្តថាមហោស្រពភាពយន្តអន្តរជាតិកម្ពុជាបានបំពេញតួនាទីយ៉ាងសំខាន់ក្នុងការបង្កើតបរិយាកាសភាពយន្តដ៏សម្បូរបែបនិងរស់រវើកនៅក្នុងប្រទេសកម្ពុជាព្រមទាំងបានរួមចំណែកយ៉ាងសំខាន់ដល់ការជំរុញព្រះរាជាណាចក្រកម្ពុជាជាដែនដីស្វាគមន៍ការថតភាពយន្តជាតិនិងអន្តរជាតិ
ព្រមទាំងជួយលើកកម្ពស់កិត្តិនាមកម្ពុជាឲ្យល្បីរន្ទឺលើឆាកអន្តរជាតិក្នុងបរិបទសន្តិភាពស្ថិរភាពនយោបាយព្រមទាំងការអភិវឌ្ឍនៅគ្រប់ហេដ្ឋារចនាសម្ព័ន្ធជារូបវ័ន្តក្រោមគោលនយោបាយឈ្នះឈ្នះសូមបញ្ជាក់ថាឆ្នាំ2024នេះគឺជាឆ្នាំទី13ដែលមហោស្រពភាពយន្តអន្តរជាតិកម្ពុជារៀបចំឡើងហើយបានក្លាយជាព្រឹត្តិការណ៍ភាពយន្តដ៏ធំបំផុតក្នុងប្រទេសនិងតំបន់អាស៊ានដែលមានភាពយន្តសរុបជិត200ចំណងជើងមកពី41ប្រទេសបានចូលរួមចាក់បញ្ចាំងរយៈពេល5ថ្ងៃនៅលើផ្ទាំងសម្ពុតសនៃរោងភាពយន្តជាច្រើនក្នុងរាជធានីភ្នំពេញឯកឧត្តមចៅបូរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាអនុញ្ញាតឲ្យឯកឧត្តមដាតូហាជីមូហាម៉េតម៉ាស៊ូគីមូហាម៉េតអូម៉ាប្រធានអង្គការផ្សព្វផ្សាយអ៊ីស្លាមប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកដឹកនាំគណៈប្រតិភូចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនារសៀថ្ងៃទី26ខែមិថុនាឆ្នាំ2024នៅទីស្តីការក្រសួងនាជំនួបដ៏មានតម្លៃនេះឯកឧត្តមប្រធានអង្គការផ្សព្វផ្សាយអ៊ីស្លាមប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកគឺដើម្បីគោរពអញ្ជើញឯកឧត្តមរដ្ឋមន្ត្រីចូលរួមជាអធិបតីពិធីសិក្ខាសាលាដែលនឹងប្រព្រឹត្តឡើងនៅថ្ងៃទី7ខែធ្នូឆ្នាំ2024ក្នុងនោះឯកឧត្តមប្រធានអង្គការផ្សព្វផ្សាយអ៊ីស្លាមប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលកម្ពុជាដែលមានក្រសួងធម្មការនិងសាសនាជាអ្នកគ្រប់គ្រងលើគ្រប់សាសនាទាំងអស់នៅកម្ពុជាបានយ៉ាងល្អពលកម្ពុជាជាប្រទេសដែលមានសុខដុមនីយកម្មសាសនាដែលជាមូលដ្ឋានគ្រឹះសន្តិភាពនិងនាំឲ្យស្ថិរភាពសង្គមគួរឲ្យកត់សម្គាល់ជាការឆ្លើយតបឯកឧត្តមចៅបូរិនបានស្វាគមន៍និងអរគុណដល់ឯកឧត្តមប្រធានអង្គការផ្សព្វផ្សាយអ៊ីស្លាមប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកនិងគណៈប្រតិភូទាំងអស់ដែលតែងតែជួយឧបត្ថម្ភគាំទ្រដល់ប្រទេសកម្ពុជាកន្លងមកឯកឧត្តមរដ្ឋមន្ត្រីបានឆ្លើយតបផងដែរចំពោះការអញ្ជើញឯកឧត្តមរដ្ឋមន្ត្រីចូលរួមក្នុងពិធីសិក្ខាសាលានាពេលខាងមុខនិងខិតខំរកពេលវេលាសមស្របណាមួយដើម្បីចូលរួមទៅតាមកាលៈទេសៈជាក់ស្ដែងផងដែរក្នុងឱកាសនេះឯកឧត្តមរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាសូមជូនពរដល់ឯកឧត្តមប្រធានអង្គការផ្សព្វផ្សាយអ៊ីស្លាមប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកនិងគណៈប្រតិភូទាំងអស់ដែលបានអញ្ជើញមកបំពេញបេសកកម្មនៅក្នុងប្រទេសកម្ពុជានាឱកាសនេះទទួលបានជោគជ័យនិងចែករំលែកបទពិសោធន៍ឲ្យគ្នាទៅវិញទៅមកព្រមទាំងសុវត្ថិភាពក្នុងការធ្វើដំណើរឯកឧត្តមហាសំអាតអនុរដ្ឋលេខាធិការក្រសួងព័ត៌មានបានថ្លែងបញ្ជាក់នៅក្នុងកិច្ចប្រជុំលើកទី7នៃក្រុមការងារប្រព័ន្ធផ្សាយសោតទស្សន៍ Digital នៅព្រឹកថ្ងៃទី26ខែមិថុនាឆ្នាំ2024នាសន្តាគារ Sunway រាជធានីភ្នំពេញថាបដិវត្តន៍ Digital បានផ្លាស់ប្ដូរទម្រង់ជាមូលដ្ឋាននៃការប្រើប្រាស់ព័ត៌មាននិងការកំសាន្តប្រជាពលរដ្ឋក្នុងតំបន់អាស៊ានតាមរយៈវេទិកាអនឡាញសម្រាប់ព័ត៌មានការអប់រំនិងសកម្មភាពភាពយន្តជាមួយនឹងកិច្ចប្រជុំនេះឯកឧត្តមអនុរដ្ឋលេខាធិការបានលើកឡើងថាកម្ពុជាមានមោទនភាពក្នុងការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំដ៏មានសារៈសំខាន់នេះជំរុញកិច្ចសហប្រតិបត្តិការលើប្រធានបទសំខាន់ដើម្បីបន្តការអភិវឌ្ឍក្នុងតំបន់អាស៊ាន
ចាប់តាំងពីកិច្ចប្រជុំចុងក្រោយនៃក្រុមការងារសុំរីស្តីពីការផ្សាយតាម Digital របស់អាស៊ានក្នុងឆ្នាំ2022ទិដ្ឋភាព Digital បានបន្តវិវត្តក្នុងល្បឿនដែលមិនធ្លាប់មានពីមុនមកអាដាមលើកឡើងថាក្នុងរយៈពេល2ឆ្នាំកន្លងមកនេះមានការហក់ឡើងនៃការប្រើប្រាស់មាតិកា Digital និងការអភិវឌ្ឍបច្ចេកវិទ្យាក្នុងបណ្ដាប្រទេសអាស៊ានតែទោះជាយ៉ាងណាក៏ដោយការកើនឡើង Digital នេះក៏បង្ហាញពីបញ្ហាប្រឈមសម្រាប់រដ្ឋសមាជិកអាស៊ានមួយចំនួនផងដែរអាដាមបានបញ្ជាក់ថាបដិវត្តន៍ Digital បានផ្លាស់ប្ដូរទម្រង់ជាមូលដ្ឋាននៅរបៀបប្រើប្រាស់ព័ត៌មាននិងការកំសាន្តប្រជាពលរដ្ឋក្នុងតំបន់អាស៊ានជាពិសេសមនុស្សជំនាន់ក្រោយកាន់តែងាកទៅរកវេទិកាអនឡាញសម្រាប់ព័ត៌មានការអប់រំនិងសកម្មភាពកំសាន្តការផ្លាស់ប្ដូរឈ្មោះទៅរកការប្រើប្រាស់ Digital នេះបង្កលក្ខណៈងាយស្រួលយ៉ាងខ្លាំងចំពោះអ្នកផ្សព្វផ្សាយនិងអ្នកបង្កើតមាតិកាដើម្បីពង្រីកលទ្ធភាពរបស់ពួកគេភ្ជាប់ទំនាក់ទំនងជាមួយទស្សនិកជនកាន់តែទូលំទូលាយការធានាបាននូវការប្រើប្រាស់ប្រកបដោយសមធម៌ចំពោះហេដ្ឋារចនាសម្ព័ន្ធ Digital នៅតែជាបញ្ហាប្រឈមដ៏សំខាន់មួយដូច្នេះការផ្តល់សេវា Digital ដល់ប្រជាជនមួយចំនួនដែលខ្វះលទ្ធភាពទទួលបានការតភ្ជាប់អ៊ីនធឺណិតដែលមានតម្លៃសមរម្យនិងអាចទុកចិត្តបានបង្កឧបសគ្គយ៉ាងសំខាន់ដល់ការចូលរួមនៅក្នុងបដិវត្តន៍ Digital នេះអាស៊ានត្រូវតែភ្ជាប់គម្លាតនេះដើម្បីធានាថាពលរដ្ឋអាស៊ានទាំងអស់ដោយមិនគិតពីប្រវត្តិសេដ្ឋកិច្ចសង្គមឬទីតាំងភូមិសាស្ត្ររបស់ពួកគេអាចទទួលបានអត្ថប្រយោជន៍ពេញលេញតាមប្រព័ន្ធ Digital ឯកឧត្តមបានបញ្ជាក់ថាកិច្ចប្រជុំលើកទី7នៃក្រុមការងារសុំរីស្តីពីការផ្សាយតាមប្រព័ន្ធ Digital របស់អាស៊ានបង្ហាញពីឱកាសដ៏សំខាន់មួយសម្រាប់អាស៊ានក្នុងការរៀបចំអនាគតនៃការផ្សាយតាមប្រព័ន្ធ Digital នៅក្នុងអាស៊ានអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មនៃក្រសួងមហាផ្ទៃបើកសិក្ខាសាលាផ្សព្វផ្សាយច្បាប់ស្តីពីអត្រានុកូលដ្ឋានស្ថិតិអត្រានុកូលដ្ឋាននិងអត្តសញ្ញាណកម្មនៅខេត្តក្រចេះថ្ងៃទី26ខែមិថុនាឆ្នាំ2024សិក្ខាសាលានេះមានគោលបំណងចំនួន3គឺ1ពង្រឹងសមត្ថភាពគ្រូបង្គោលថ្នាក់ជាតិនៃអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មកសាងសមត្ថភាពគ្រូបង្គោលថ្នាក់រាជធានីខេត្តក្នុងការរៀបចំសិក្ខាសាលាផ្សព្វផ្សាយច្បាប់ស្តីពីអត្រានុកូលដ្ឋានស្ថិតិអត្រានុកូលដ្ឋាននិងអត្តសញ្ញាណកម្មស្របតាមប្រសាសន៍ណែនាំដ៏ខ្ពង់ខ្ពស់របស់អាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃឲ្យបានចប់សពគ្រប់ក្នុងឆមាសទី2ឆ្នាំ2024និង3ត្រៀមលក្ខណៈឲ្យបានល្អក្នុងការអនុវត្តទូនីតិភារកិច្ចរបស់ខ្លួនដែលបានកំណត់ក្នុងច្បាប់ស្តីពីអត្រានុកូលដ្ឋានស្ថិតិអត្រានុកូលដ្ឋាននិងអត្តសញ្ញាណកម្មនិងលិខិតបទដ្ឋានពាក់ព័ន្ធមួយចំនួនទៀតឲ្យមានប្រសិទ្ធភាពខ្ពស់អគ្គនាយករងនៃអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មក្រសួងមហាផ្ទៃអាយដាមអដាមស្នេហ៍ឯកសុក្រិតថនអេសរារាមានប្រសាសន៍ថាកិច្ចការងារនេះអាយដាមឧត្តមស្នេហ៍ឯកបណ្ឌិតអគ្គនាយកធ្លាប់បានក្រើនរំលឹកនេះពេលកន្លងមកយើងមានភារកិច្ចជាច្រើនដែលយើងត្រូវយកចិត្តទុកដាក់អនុវត្តសម្ដៅកំណត់អត្តសញ្ញាណមនុស្សគ្រប់រូបនិងសម្រេចឲ្យបាននៅទិសដៅមនុស្សម្នាក់មានអត្តសញ្ញាណតែមួយនិងពង្រឹងការចុះបញ្ជីនិងកែលម្អប្រព័ន្ធអត្រានុកូលដ្ឋានស្ថិតិអត្រានុកូលដ្ឋាននិងអត្តសញ្ញាណកម្មឲ្យកាន់តែល្អដើម្បីដើរឲ្យទាន់ប្រទេសជិតខាងនៅក្នុងតំបន់អញ្ញាធរខេត្តក្រចេះបានជំរុញណែនាំដល់អង្គការ WWF ត្រូវពង្រឹងកិច្ចសហការជាមួយសមាគមធ្វើយ៉ាងណារក្សាបាននូវតុល្យភាពនិរន្តរភាពនៃសត្វក្នុងតំបន់អភិរក្សនិងជីវៈចម្រុះក្នុងតំបន់ព្រៃលិចទឹកដើម្បីលើកកម្ពស់ជីវភាពរស់នៅប្រជាសហគមន៍តាមរយៈការទាញយកផលប្រយោជន៍ក្នុងផ្នែកផ្ដល់សេវាទេសចរ
តាមរយៈរបាយការណ៍របស់អង្គការ WWF បានឲ្យដឹងថាតាមរយៈការដាក់ម៉ាស៊ីនថតស្វ័យប្រវត្តិនិងការប្រើឧបករណ៍ drone នៅក្នុងការសិក្សាជាលទ្ធផលសត្វក្តាន់មានដងស៊ីតេប្រមាណ42ក្បាលនៅក្នុង1គីឡូម៉ែត្រនិងមានចំនួនសត្វក្តាន់84ក្បាលនៅក្នុងផ្ទៃក្រឡា2គីឡូម៉ែត្រដែលជាទីតាំងសិក្សាផ្នែកខាងជើងនៃដែនជម្រកក្នុងរដូវប្រាំងប៉ុណ្ណោះនេះជាការបញ្ជាក់ឲ្យដឹងពីលោករិនណារឿននាយកអង្គការ WWF នៅក្នុងសិក្ខាសាលារៀបចំផែនការសកម្មភាពសម្រាប់ការអភិរក្សនិងស្ដារសត្វក្តាន់នៅក្នុងដែនជម្រកសត្វព្រៃក្នុងស្រុកព្រែកប្រសពដែលធ្វើឡើងក្រោមអធិបតីភាពអៃដាមវ៉ាថនអភិបាលខេត្តក្រចេះលោកនាយកអង្គការបានបន្តថាបច្ចុប្បន្នប្រភេទសត្វក្តាន់នេះកំពុងប្រឈមទៅនឹងការគំរាមកំហែងយ៉ាងធ្ងន់ធ្ងររួមមានការបាត់បង់ទីជម្រកដោយការទន្ទ្រានដីព្រៃសម្រាប់របរកសិកម្មការកាប់ព្រៃនិងការប្រមាញ់ជាដើមហើយអង្គការកំពុងធ្វើការសិក្សាបន្ថែមដើម្បីទទួលបានទិន្នន័យពេញលេញពីប្រជាករសរុបរបរសត្វក្តាន់លក្ខខណ្ឌជីវសាស្ត្រនិងទីជម្រករបស់វាលោកបានបង្ហាញពីគោលបំណងរបស់អង្គការគឺបង្កើតកម្មវិធីបង្កាត់ពូជសត្វក្តាន់នៅទីតាំងអង្គអភិរក្សដែលមានវត្តមានសត្វក្តាន់តិចតួចនៅក្នុងបរិវេណនៃដែនជម្រកដោយរៀបចំទីតាំងបង្កាត់ពូជយ៉ាងហោចណាស់ឲ្យបានសត្វក្តាន់មេចំនួន10ក្បាលនៅក្នុងឆ្នាំ2026និងរៀបចំកម្មវិធីស្តារនិងលែងសត្វក្តាន់ទាំងនៅក្នុងដែនជម្រកឬទីជម្រកសមស្របផ្សេងទៀតនៅក្នុងឆ្នាំ2027ថ្លែងនៅក្នុងឱកាសនោះអៃដាមវ៉ាថនអភិបាលខេត្តក្រចេះបានមានប្រសាសន៍បញ្ជាក់ថាតំបន់សត្វក្តាន់នេះត្រូវបានបង្កើតជាដែនជម្រកសត្វព្រៃព្រែកប្រសពដែលមានទំហំ 12,770 ហិកតានៅឆ្នាំ2018ដោយក្រសួងបរិស្ថានតាមរយៈអនុក្រឹត្យលេខ128និងបានកែប្រែទំហំរបស់វាទៅជា 14,221 ហិកតាដោយអនុក្រឹត្យលេខ190សជឿណនៅឆ្នាំ2023អៃដាបានថ្លែងកោតសរសើរចំពោះអង្គការ WWF ដែលតែងតែរួមសហការគាំទ្រដើម្បីបង្កើតកម្មវិធីជាច្រើនក្នុងការជួយអភិវឌ្ឍសម្ដែងលើកកម្ពស់នៅកម្រិតជីវភាពរស់នៅរបស់ប្រជាសហគមន៍នៅមូលដ្ឋានតាមរយៈការការពារអភិរក្សនិងស្ដារឡើងវិញនៅជីវៈចម្រុះតំបន់ព្រៃលិចទឹកជាពិសេសការអភិរក្សសត្វក្តាន់រក្សាបាននៅទីជម្រកអៃដាវ៉ាថនបានមានប្រសាសន៍ថាដើម្បីការពារនិងអភិរក្សព្រមជាមួយការស្ដារឡើងវិញនូវវត្តមានសត្វក្តាន់ផ្សោតនិងជីវៈចម្រុះក្នុងតំបន់ព្រៃលិចទឹកឲ្យមាននិរន្តរភាពគឺត្រូវរួមគ្នាបញ្ឈប់ការកាប់បំផ្លាញព្រៃលិចទឹកការនេសាទខុសច្បាប់ការបរបាញ់ការដាក់អន្ទាក់បំពុលនិងការបរិភោគដោយបង្វែរមកអភិរក្សនិងបង្កើនការដាំដើមឈើដើម្បីទាញយកផលប្រយោជន៍តាមរយៈផ្នែកទេសចរនិងពង្រីកការផ្សព្វផ្សាយដល់មូលដ្ឋានយាមការជាប្រចាំព្រមទាំងរាយការណ៍ដើម្បីចាត់វិធានការតាមផ្លូវច្បាប់ដោយការងារទាំងនេះមិនមែនជាការងាររបស់អាជ្ញាធរខេត្តតែម្នាក់ប៉ុណ្ណោះទេវាគឺជាកាតព្វកិច្ចរបស់យើងទាំងអស់គ្នានិងតម្រូវឲ្យមានការចូលរួមពីបងប្អូនប្រជាមូលដ្ឋានសហគមន៍ទើបការងារនេះរក្សាបាននិរន្តរភាពនិងផ្ដល់សារៈប្រយោជន៍ដល់សហគមន៍យូរអង្វែងសូមអរគុណចំពោះការតាមដានទស្សនាព័ត៌មានជាតិជាបន្តសូមអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិជាបន្តទៀតខណៈពេលនេះនាងខ្ញុំនៅក្រុមការងារសូមអរគុណសូមជម្រាបលា